อันอัตบัตทอร์นมัทโธรัตนติยสะสุมนมัสกาจมปูเปรสกุฏพร้อมเตียงประทอหนึ่งเปรอะอริยสังดาวิสิกรีกรุปตุกะปุปีทอมีนอุปการะฉลาดปีอย่างมุ้ยสติสิกรีระลึกบานปีสาปจัญญาสิกรีดังคลุนอธิบายถ้าสติมีนและกนาระสาบกกลมันเอาประมาทเพลียงพลอดพลิกคลุนสาปจัญญาเมียนและกันนะเอาดังคลุนขนงวิเลียเทวอวิเลียนิยัยวิเลียกิดนึกกจานุกิดได้ตรึกเทวตรึกนิยัยตรึกกิดนุนุมันเอาโคลคาดโดยเชี่ยมเมียนาใบดาจำหามบทิดามันเอาเทวอำเภอกระเซิงเซิงเอาตั้งนึกขนงท้อดอลอ้ออย่างนาจำไหนทรัพย์ปัจจัยเนี่ยก็ย่างนุดได้บ้านจิลูกจัดทอตั้งปีนี้ทามีนอุปการะเจริญนุปรุบันดาลกุศลทอตั้งอ้อได้สัทธนุบานปรุอาศัยสติหนึ่งสัพปัญญาตั้งปีนี้จิมูลฐานบาปราศจากทอตั้งปีนี้หายกุศลทอตั้งอ้อมันอาจสัทธนุบานเลยสตินี้จะตัวอัปมาตทอกรันไตจะวิวัจนะพลับดูเปียกเนื้อหายแต่ปนนกบานเจียประอังตีบนึ่งประเด็นเปลี่ยนตรวงบนเลออดเตียนอวิชาจะตีบมพดหาอัปมาเตเนสามปเตทะเนตังหลายจูยังอัปมาตทอเอาสมรักกู้ท่ากรมไฟประไฮไลประอังเมียนประพุทธเดกาไตปนเลยหากดูจิตชอบทอแต่งประบายมือบุญป้อนประทอมขันกู้ประอังตรวงประมาลมือเตยเคยตายสตินิฮายได้จิตทอเมียนอุปการะฉลาดเจียงกุศลทอแต่งอบานจิตจัดสติหนึ่งทรัพย์ปัจจัยเนี่ยนิถ้าจิตทอเมียนอุปการะฉลาดมาอย่างตีดดูจิตการเงียขนมกับมาอย่างตีดดูจิตการเงียขนมไปจับบอลนิบาบกุลนาปราศจากสติหนึ่งทรัพย์ปัจจัยเนี่ยแต่งปีนิหายการเงียนุมุกจิตเพลียงพลอดขาดมันบานสำหรับดูเชนะบากระปั้ลเชดามมนุกเนจิตแต่งปนมานสลับรูนลือเนบากตังอสติตกดูเชนะบากุศลทอตังอตกดูเชนะจิตดูชนกมาย่างวิ่งตีดดูเชี่ยมนุกปีกาอาวะจะเวะเมียนใดจึงภายในตรีจิตจรมกจิตดำบาคูคลาหนุคลากูงบานประยาวติจรันคลาเหมือนขานบาอาวะยะเวะเตียงอ่อนในกรุบกรอนหายคูสติชกุดตื่นหายมนุนุตื่นจิตอัดประยาวขมียนบานกาเอาไว้บันติบันตุยซอบานจิตธาสตินี้เมียนอุปการะจรานสตินังสับปัจจัยเนี้ยเจียทอมาเจียปราศจากคณีมันบานเปรียบดูเจียอควะอควันแต่ปึงเปะอาศัยคณีตื่นวิ่งตื่นเมาหนึ่งเลาะบังเจ้าคณีมันบานโดยฉนกสตินี้เมียนประยาวขนงไปจะบ่อนเมียนประโลกก็เมียนสตินี้เมียนประยาวขนงไปจะบ่อนก็เมียนประโลกก็เมียนสัมดุจปุตตะเพียสัตสัมดายธาอุทานาเวตาวสัตยมะตาวสุจิกมาสะนิสัมมะกาอริโนสัญญาตาสัจจะทอมจีวิโนอัปปมัตตาสะยะสาวพิวัตติปลายธายุคือเครื่องอิสระยะยุหนังสิกดายรอบอ่านเราไม่จำรานจอมปุบบกวลเนียเมียนเพียเยี่ยมเมียนสมาระใดเมียนกาเงียดอสอาดเนปิจารณาหายเติบเฟื่องในกาเงียเนสงรูมเนรูนประกอบดอยทอนังบกวลเนมันประมาทบกวลได้เมียนสมาระใดนุบ่าวตุกจิตได้ลุกกอดดอยก่อกู้เมียนสติพญาระลึกจมพุกกาเงียนุนุกได้โดยเมียนเรื่องดำนาลถ้าอาตัยเตเปรียนนาใส
ណកៈរៈវាសីអេកោមានវោតកៈសីឡាំងគន្ធ្វាលៈសោតតទាចលៈបន្តកោអហោសិរិជាអនន្តោតិសាប្រមោខាចរិយោអហមេវៈកាលដែលកន្លងទៅហើយមានមនុស្សម្នាក់នៅក្នុងក្រុងពរិយនសីបានទៅរៀនសិលសាស្ត្រឯក្រុងតកៈសីឡាជាធម្ម មន្តេវាសក្របស់អាចារ្យទីសាប្រមោកក្នុងពួកកូនសិស្សទាំង5រយមានតែមេនុបនេះម្នាក់ឯងជាអ្នកធ្វើគនោបការៈដល់អាចារ្យជាងគេគឺតែងធ្វើការសបសារពើមានកិច្ចគុចច្របាច់ជាដើមតែមិនអាចរៀនមួនអ្វីចេះបានបន្តិចបន្តួចសោះព្រោះអាប់អិតប្រាជ្ញាអាចារ្យគិតថាមេនុបនេះមានឧបការៈច្រើនដល់អញ គួរតែអញបង្ខំឲ្យវារៀនទៅចោះទុកណាជាអាចារ្យបង្ខំដូចម្តេចក៏មេនុបនោះនៅតែរៀនមិនចេះសោះទើបលាអាចារ្យត្រឡប់មកស្រុកកំណើតរបស់ខ្លួនវិញអាចារ្យគិតថាមេនុបនេះមានឧបការៈច្រើនដល់អញបើដូច្នោះគួរតែអញធ្វើឧបការៈតបវាវិញទើបនាំទៅព្រៃចងមុនបង្រៀនថា ខៈដេសិខៈដេសិកង្ការណាខៈដេសិអាហាងពេតាំងជានាមិជានាមិដូច្នេះឲ្យមេនុបនោះទន្ទិញច្រាស់បណ្ដោយជាច្រើនរយដងដរាបដល់ចាំស្ទាត់បានទើបឲ្យស្បៀងអាហារលៀងជីបជន់តាមផ្លូវដល់មេនុបនោះហើយប្រាប់ថាឯងអាស្រ័យនឹងមួនប៉ុណ្ណោះ នឹងលមមចិញ្ចឹមខ្លួនបានហើយត្រូវតែឧស្សាហ៍សូត្រកុំឲ្យភ្លេចលុះផ្ដែផ្ដាំស្រេចហើយក៏បញ្ជាមេនុបនោះឲ្យទៅនគរពារាណសីវិញគ្រានោះព្រះបាទពារាណសីទ្រង់ព្រះចិន្តាថាអញមានទោសអ្វីក្នុងកាយកម្មដែលឬទេទ្រង់មិនឃើញអំពើអ្វីមួយដែលមិនសមគួរនោះសោះទើបទ្រង់ឆ្វេងយល់ក្នុងប្រតិថា ធម្មតាទោសរបស់ខ្លួនរមែងមិនប្រកាសដល់ខ្លួនឯងតែងតែប្រកាសដល់អ្នកដទៃបើដូច្នោះមានតែអញឃ្លាំស្ដាប់អ្នកនគរទើបដឹងបានហើយក៏ទ្រង់ខ្លែងភេទមិនឲ្យគេស្គាល់បានទ្រង់យាងចេញទៅក្នុងវេលារាត្រីទ្រង់ស្ដេចចរយាត្រាសសៀតាមក្បែរផ្ទះអ្នកស្រុកទាំងអស់ខណៈនោះ មានពួកចៅចូលមកលបទំលាយអំម៉ង់ក្នុងចន្លោះផ្ទះទាំងសងខាងដើមបីនឹងចូលលួចផ្ទះទាំងពីរតាមអំម៉ង់តែមួយព្រះរាជាទ្រង់ទស្សនាការហើយក៏ទ្រង់ព្រះសិទ្ធិសងំស្ងៀមនៅក្នុងស្រមោលផ្ទះកាលដែលចៅកំពុងទំលាយអំម៉ង់ចូលទៅលួចភោគក៏ទ្រាប់ជួនជាមេនុបនោះ មកមើលស្វាត់ជាយមុនពួកចៅបានឮដូច្នោះហើយក៏គិតគ្នាថាយីអើគេដឹងហើយវើយក៏ទម្លាក់សំពួតខោអាវចោលភ័យរត់ទៅរៀងរៀងខ្លួនទៅព្រះរាជាទ្រង់ទស្សនាការឃើញចៅរត់ទៅដូច្នោះហើយក៏ទ្រង់សវនកាសំលេងបរោះនោះស្វាត់ជាយមុននឹងក្លំចាំស្ដាប់ អ្នកនគររួចហើយទ្រង់ស្ដេចយាងចូលទៅក្នុងព្រះរាជនិវេសវិញលុះព្រឹកឡើងទ្រង់មានព្រះរាជអង្ការហៅអាមាត្យម្នាក់មកទ្រង់ត្រាស់ប្រោថាណែប្រស្ដែងអ្នកឯងចូលទៅណោយប់មិញពួកចៅទំលាយអំម៉ង់ក្រោមផ្ទះក្បែរផ្លូវឯណោះនៅផ្ទះនោះមានមេនុបម្នាក់ ទើបនឹងមកពីរៀនមួនពីនគរតកៈសិលាឯងត្រូវនាំវាមកអាមាត្យនោះទទួលព្រះរាជបម្រើទៅហៅមេនុបនោះថាណែអ្នកព្រះរាជាមានព្រះរាជអង្ការឲ្យហៅអ្នកឯងហើយក៏នាំមេនុបនោះទៅបង្គំថ្វាយទើបព្រះរាជាត្រាស់សួរមេនុបថាអ្នកឯងទើបមកពីរៀនសិលសាស្ត្រឯនគរតកៈសិលាមែនទេឬ ព្រះករុណាថ្លៃវិសេសអ្នកឯងឲ្យយើងរៀនសិលសាស្ត្រនោះ
phong ban đại rử tế, xôm trung prea mê ta prao ban, bôn tài, xôm prao ong, cuồng lư a sà nạ sà mạc nê, nâng tút prea bông cung, tớp ai cho riêng ban, prea rì chìa, có aoi mê nốp ong côi lư, sà mạc nâng prao ong, tớp trung riêng muôn nô, hai trung prao tiên prea rì chà trọp, mùi bôn kà hạp bà nạ đòl mê nốp, kriên nô, xì nà bà đây mê nè, ban aoi prao mùi bôn, cả hai bản nát đỏ khăm ăn bạc cây hái nỉ dây thả bao vì liền na nẹt anh chim ran bẹt mạ sụ sơ đại tới nẹt trộm bạc cầm bật ao một hái cạn bẹt sờ rong sơ đại ao sụ cột tư nẹt anh nâng bàn chia xin na bật đấy ri ấy anh là ông sau ri chia sơ đại khăm ăn bạc cây có tổ tu prom lúc đó thay chim ran bẹt mạ sụ cào bục chừng cá ព្រះរាជាលុះដល់ថ្ងៃចម្រើនព្រះមសុពុកចង្ការរបស់ព្រះរាជាខ្មាន់ប្រកេះយកទឹកអប់មកស្រោបហើយត្របាក់កំបិតយ៉ាងមុតចាប់ព្រះនៅលៀតគឺថ្ងាស់ភ្ងើយឡើងគិតថាអញនឹងកាត់ព្រះសរងតែម្ដងឲ្យដាច់ខណៈនោះព្រះរាជានឹកឃើញមុនរបស់ព្រះអង្គ có truông xoạt chia y nâu muôn nụ lợn. Sạp tài khám ăn bà kê. Bạch như hô chê nhầm phi thăng á. Hơi kết thả. Cho bà chia bà đi chia chia bà hơi. Có phây nà. Bọc cầm bật chào. Krap tiếp bà bà tia ở bọc bà đi chia. Bà đi chia. Miên bà đi chào ông ca. Tư nâng khám ăn bà kê thả. Nay khám ăn bà kê hai chân rầy. À anh mà đăng thả. Anh chỉ sạch tí rứ. បបពុតព្រះសមតិទេពសួងពុតសុំទ្រួងព្រះមេត្តាប្រោះអភ័យទោសដល់ទូលព្រះបង្គំជាខ្ញុំបើអើអញអត់ទោសឲ្យតែឯងត្រូវនិយាយប្រាប់អញតាមត្រង់អ្នកណាបង្គាប់ឲ្យឲ្យធ្វើយ៉ាងនេះបបពុតព្រះសមតិទេពលោកសេនាបតីបានឲ្យប្រាក់1000កហាបណៈបង្គាប់ឲ្យទូលព្រះបង្គំកាន់ព្រះសរងរបស់ព្រះអង្គ ព្រះរាជាទ្រង់ព្រះសវនកាដូច្នោះហើយក៏ទ្រង់ព្រះតម្រិះថាអអញបានរួចរស់ជីវិតដោយសារតែលោកអាចារ្យនោះទីតើទើបទ្រង់ធ្វើបាពាជនីយកម្មនិរទេសសេនាបតីនោះចេញពីដែនហើយទ្រង់ត្រាស់ហៅមេនុបជាអាចារ្យនោះមកទ្រង់តែងតាំងជាសេនាបតីឡើងមេនុប កាលនោះបានមកកើតជាចលៈបណ្ឌកៈព្រះរាជាបានមកកើតជាព្រះអានន្ទអាចារ្យទិសាប្រម៉ោកគឺអង្គអញ្ញតថាគតនេះឯងបានជានាំរឿងនេះមកដើម្បីបញ្ជាក់ឲ្យឃើញច្បាស់ថាសតិនិងបុគ្គលបានអប់រំល្អហើយសូម្បីតែដេកលក់មិនភ្លេចគួងមានប្រយោជន៍ដល់បុគ្គលនោះមិនខានឯសប្បច្ចញ្ញៈ ចែកជាបួនប្រការគឺមួយសាធកៈសប្បច្ចញ្ញៈដឹងទីឋានមានប្រយោជន៍ដូចជាភិក្ខុក្នុងព្រះពុទ្ធសាសនានេះដែលប្រកបដោយសប្បច្ចញ្ញៈគឺសេចក្តីពិចារណាឃើញនិងដឹងខ្លួនដោយសពគ្រប់នោះកាលបើគិតថានឹងទៅប្រទេសឯណានិមួយនិងបានទៅដោយប្រញាប់ប្រញាល់តាមអំណាចចិត្តដែលគិតនោះក៏ទេ ពិចារណាឲ្យដឹងថាមានប្រយោជន៍ឬឥតប្រយោជន៍ជាមុនថាដែលអាត្មាអញទៅក្នុងទីនោះតើនឹងមានប្រយោជន៍ដែរឬទេបើឃើញថាទៅក្នុងទីនោះមានប្រយោជន៍គឺនឹងបានទស្សនាឃើញអាសប់ឲ្យកើតត្រៃលក្ខណៈជាដើមហើយទៅហៅថាដឹងទីឋានមានប្រយោជន៍ពីរសបាយៈសប្បច្ចញ្ញៈ ដឹងទីឋានជាទីសបាយដូចជាភិក្ខុអ្នកប្រកបដោយសប្បច្ចញ្ញៈរមែងពិចារណាដំណើរជាទីសបាយនិងមិនជាទីសបាយជាមុនថាវេលាដែលអាត្មាអញទៅក្នុងទីនោះតើនឹងបានអារម្មណ៍ជាទីសបាយដែរឬទេបើឃើញថានឹងយកអារម្មណ៍ឲ្យជាទីសបាយមិនបានក៏ឈប់បង្អង់លុះបាន ពេលដែលកើតអារម្មណ៍ជាទីសប្បាយហើយ
Tư giang ní chìa đớm, hào thát đăng ti than chìa ti sạp bài. Bây cô chờ rẹ sắp và chả nhẹ. Đăng ti than chìa ti cô chó, đồ chìa bị khúc khôn ông bà bút đa sạc sà nà ní. Bàn sắc sáp rẹ ca mà than nà muối, đài miên ả rõm chìa ti quạp chật. Cư xóm cu tam chìa rật, hào càng dọc nơi ca mà than núc chìa ả rõm. Cụp vi lia đài cô chó, từ rộng chẳng hành, mình bàn ao chật núc. ប្រសិទ្ធកម្មដ្ឋានឡើយដំណើរដែលត្រាច់ទៅនោះហៅថាដង្គោចោជាទីសបាយ 4អសមោហៈសប្បច្ចញៈដឹងទីឋានមានសេចក្តីមិនវង្វេងដូចជាភិក្ខុអ្នកចម្រើនកម្មដ្ឋានក្នុងព្រះពុទ្ធសាសនានេះទោះបីលោកទៅណាមកណាលោកមិនដែលមានសេចក្តីវង្វេងឡើយមុននឹងទៅមកលោកតែងគិតថា អាត្មាអញឈានទៅមុខដូច្នោះហើយក៏មិនឃើញថាឲ្យឥឡូវនេះវាយោធាតតាំងវិញ្ញត្តឲ្យកើតឡើងគឺខ្យល់កម្រើកហើយតើដូច្នោះជាមួយនឹងចិត្តដែលគិតថាអញឈានទៅមុខនោះឯងហើយគិតតទៅទៀតថាឲ្យឥឡូវនេះរៀងឆ្អឹងដែលលោកសន្មត់ថា កាយនេះកំពុងឈានទៅមុខដោយអំណាចកម្រើកវាយោធាតនិងកិរិយាចិត្តហើយគិតយ៉ាងនេះគ្រប់ឥរិយាបថទាំង4ប៉ុន្តែជាដើមហៅថាដឹងទីស្ថានមានសេចក្តីមិនវង្វេងសតិនិងសប្បញ្ញៈទាំងពីរនេះបើកើតឡើងព្រមគ្នាក្នុងវេលាណាក៏រឹងរឹតតែធ្វើកម្លាំងច្រើនឡើងអាចកំចាត់សត្រូវ គឺកិលេសដែលជាមេកងធំគឺរាគៈទោសៈមោហៈឲ្យអស់ទៅបានតែកិលេសទាំងនេះអស់ទៅហើយចិត្តក៏រមែងបរិសុទ្ធជ្រះថ្លាភូរផងទុកជាមិនដាច់ជាសមុជ្ឆេតបហានៈក៏គួងជាតតាំងកែបបហានៈកាលបើតតាំងកែបបហានៈរឿយៗក៏រមែងខ្លាយជាសមុជ្ឆេតបហានៈទៅបាន ព្រោះហេតុនោះហើយបានជាលោកចាត់ធម៌ទាំងពីរនេះជាធម៌មានឧបការៈច្រើនសូមអនុមោទនីដែលបានទទួលទានសន្តាប់អត្តបទធម៌តកតងជាមួយនឹងសតិហើយនឹងសប្បច្ចញៈហើយដោយសន្មត់ថាធម៌មានឧបការៈច្រើនសូមអនុមោទនី